RFI, la radio du monde. រឿងស្ត្រៅបែងរបស់អោកញ៉ាបញ្ញាទេពតីកែវដែលមានចំណងជើងថាដាវរឿងបានត្រូវនិពន្ធឡើងនៅឆ្នាំ1837នៅសតវត្សទី19នៃគ្រិស្តសករាជគឺជិត20ឆ្នាំក្រោយរឿងសមុទ្រឃោសៈរឿងសមុទ្រឃោសៈដែលកវីកែវបាននិពន្ធនៅឆ្នាំ1818នៅសតវត្សទី19ដល់ដែរនេះបើយោងទៅតាមការស្រាវជ្រាវកលបរិច្ឆេទរបស់បណ្ឌិតឃីងហុកឌីដែររឿងជាឈ្មោះរបស់កូនសិទ្ធិម្នាក់ឈ្មោះធុនជ័យដែលស្លាប់ចោលប្រពន្ធឈ្មោះនាងសុវណ្ណពិម្ពាតាំងពីពេលដែលនាងនៅពពោះនៅឲ្យសិទ្ធិធុនជ័យមានប្អូនប្រុសម្នាក់ឈ្មោះមូលកោតដែលជាសិទ្ធិដែរសិទ្ធិបងប្អូនទាំងពីរនេះស្រឡាញ់គ្នាណាស់ប៉ុន្តែពេលសិទ្ធិជាបងចែកឋានទៅក៏សាក់របងចែកចង់នាងសវណ្ណពំពាជាបងថ្លៃប៉ុន្តែដោយនាងសវណ្ណពំពាពុំព្រមមូលកោតសិទ្ធិក៏តាំងរករឿងធ្វើបាបបងថ្លៃដោយឥតហេតុនៅទីបំផុតនាងសវណ្ណពំពាក៏សម្រាលកូនប្រុសមួយដែលនាងដាក់ឈ្មោះថាដាវរឿងដោយទ្រាំទ្រនឹងចិត្តខូខើរបស់មូលកោតសេដ្ឋីជាឪពុកមីមិនបានដាវរឿងក៏សម្រេចចិត្តទៅដើរផ្សងព្រេងកាត់ព្រៃព្រឹក្សាដើម្បីស្វែងរៀនសិលសាស្ត្រដាវរឿងបានជួបនឹងសេដ្ឋីម្នាក់ឈ្មោះកៅរហុកដែលមានភរិយាឈ្មោះសវណ្ណទេវីអ្នកទាំងពីរនេះស្រឡាញ់រាប់អានដាវរឿងដូចកូនហើយនៅទីបំផុតក៏ផ្សំផ្គុំជាមួយកូនស្រីឈ្មោះនាងសវណ្ណសាគរឲ្យធ្វើជាប្តីប្រពន្ធតែម្ដងទៅនៅពេលដែលគូស្នេហ៍ថ្មីទាំងពីរនេះកំពុងរស់នៅដោយសុខសាន្តស្រាប់តែមាននាយភេត្រាម្នាក់លបស្រឡាញ់នាងសវណ្ណសាគរបន្ទាប់ពីបានឃើញនាងចុះមុជទឹកទន្លេដោយនាយភេត្រាបានឲ្យមេអណ្ដើកស្រីចាស់ម្នាក់ឈ្មោះភុទ្ធរីទៅនិយាយចរចាជាមួយកៅហុកសិទ្ធិនិងភរិយាកៅហុកសិទ្ធិក៏យល់ព្រមព្រោះនាយភេត្រាឈ្មោះកោថានេះសុខចិត្តជូនបណ្ណាការជាច្រើនដល់សិទ្ធិកៅហុកប៉ុន្តែនាងសវណ្ណសាគរមិនព្រមព្រោះនាងបានជាជាប់ចិត្តលើដើររឿងទៅហើយដើម្បីបំបែកដាវរឿងចេញពីនាងសវណ្ណសាគរជាប្រពន្ធកៅហុកសេដ្ឋីក៏ប្រើកលបិចបញ្ជូនដាវរឿងទៅជួញដូរនៅទីឆ្ងាយបាត់ទៅដាវរឿងបានធ្វើដំណើរតាមសំពៅទៅដល់កោះមួយហើយបានជួបនឹងនាងសោរោះបុត្រីរបស់ព្រះឥន្ទនាងសោរោះចាប់ចិត្តទៅដាវរឿងតែព្រះឥន្ទ្រាធិរាជមិនយល់ស្របឡើយព្រះឥន្ទចុះមកចោទប្រស្នាដល់ដាវរឿងប៉ុន្តែដោយដាវរឿងជាតួអង្គព្រះពោធិសត្វគេក៏អាចដោះប្រស្នាបានទាំងអស់ព្រះឥន្ទឲ្យសំពៅមួយទៅដាវរឿងដើម្បីត្រឡប់ទៅផ្ទះវិញ
បន្ទាប់ពីបានឆ្លងកាត់រឿងរ៉ាវជាច្រើនហើយដោយមាននាងសោរួចជួយរំដោះព្រះឥន្ទក៏រៀបការដើររឿងជាមួយបុត្រីគឺព្រះនាងសោរតែម្ដងព្រះនាងសោរដែលបានយកនគររបស់ស្ដេចចិត្តអាក្រក់ម្នាក់មកគ្រប់គ្រងព្រោះតែស្ដេចអង្គនោះភ្នាល់រឿងអណ្ដើកមាសចាញ់ព្រះនាងទោះជាយ៉ាងនេះក្តីក៏ដើររឿងមិនភ្លេចនាងសវណ្ណសាគរប្រពន្ធទី1ដែរជាមួយនាងសវណ្ណសាគរដើររឿងមានកូនប្រុសមួយគឺនន្ទចិត្តដែលមានឫទ្ធិអំណាចខ្លាំងពូកែវាកងទ័ពស្ដេច7នគរដែលចូលមកធានពៀនបែកបាក់ខ្ចាត់ខ្ចាយអស់នៅក្នុងរឿងដើររឿងនេះគេសង្កេតឃើញថាដើររឿងមានប្រពន្ធដល់ទៅ2ប៉ុន្តែពុំឃើញមានការឈ្លោះដណ្ដើមបុព្វសិទ្ធអ្វីគ្នារវាងភរិយាទាំងពីរនោះទេអ្នកនិពន្ធចង់ដោះស្រាយរឿងនេះដោយយកធាតុបតិបៈ2ទៅបូកបញ្ចូលគ្នាតាមការពិតនេះពុំមែនជាដំណោះស្រាយអ្វីទាំងអស់ហើយរឿងស្ត្រៅកបែងជាច្រើនទៀតបានបញ្ជាក់យ៉ាងច្បាស់អំពីសោកញាតកម្មដែលចេញមកពីការបូកសរុបបែបនេះនៅក្នុងអរិយធម៌អាស៊ីជាទូទៅគេតែងតែចង់បានការរួបរួមគ្នាដាច់ខាតនៅក្នុងគ្រួសារតែមួយអ្នកនយោបាយខ្លះក៏សាក់របងធ្វើការបង្រួបបង្រួមបែបនេះដែរធៀបខ្លះពុំអាចយកមកបូកបញ្ចូលគ្នាបានឡើយហេតុដូច្នេះហើយបានជានៅក្នុងរឿងដើររឿងដដែលនេះកាលកហកសេដ្ឋីយកកូនស្រីដែលមានប្តីទៅហើយនោះទៅប្រគល់ឲ្យបរិសម្នាក់ទៀតព្រោះតែរឿងនិយមប្រកាសនៅទីបំផុតកាលកហកសេដ្ឋីត្រូវបង្ខំចិត្តបំបោបង់ដើររឿងដដែលជាដដែល